អ៊ីបាយសូកូនខ្មែរអោពងឃ្លានណៃដាហ្វណវៃអូនណាយកបាយជ្រូកមួយមក អត់មានបាយជ្រូកផងនឹងបងមានតែបាយម្នាស់ បាយសាច់ជ្រូក you know បាយសាច់ជ្រូកហ៎ ចាបងចាអង្គុយចាំមួយផ្លែទៅណាបានហើយនេះបងបាយសាច់ជ្រូកបងបាននេះបង អូនណាឯកាត់លុយមួយ ចាបងបាយបងអស់3000អីបាយគេឆ្ងាញ់តាគួរឲ្យធៀបពីខ្លះមិនបានសោះឲ្យម៉ានជាអ្វីឲ្យ2000មកហេ2000នេះថោកពេកចឹងឲ្យ10000 10000ក៏បានតែពីឆឹមខ្ញុំមានតែ20000ហេការទេ20000ណា20000អត់ការទេលុយម៉ែឲ្យទៅផ្សារទិញម្ហូបហ៎ឲ្យ20000នេះចឹងមានតែ2000ឡាចឹងអានោះមិនសមនឹងតម្លៃបន្តិច អ៊ូហេបាត់មកទាំងភ្លាមអ៊ីនដៃបាយមួយចាន3000ទីទី2000ឡាស្គូតមែនចង់គំប្រទីលុយមែនខ្ញុំមែនអត់មានទេណា អឺខ្ញុំនិយាយលេងសោះហ្នឹងណាប្រញាប់ខឹងទៅណា ណាមិនខាងណាបាយចាន3000ទីទី2000ឡា ទៅជាសុំទោសឈប់និយាយលេងក៏បានដែរឥឡូវឲ្យថ្លៃបាយសិនមកមួយចានតែ3000លុយខ្មែរឯង បាយนั้น3000មែន ចា3000 Hello 3000 and some tea សិនណាចាំស្អែកចាំសោណា ជឿសិនណែក៏មកតប៉ែមួយខ្ញុំណាតំបើកលក់ថ្ងៃដវងបងខ្ញុំចង់មកកោណា អីទេអ្នកលូអជាពាក្យតែមួយថ្ងៃសំចាចិត្តនឹងតាស្អែកគេយកមកសងវិញសិនណា និយាយពីតែងខ្លួនឡើងលុយបាយ3000សតមានលុយឲ្យឆាប់ឲ្យលុយខ្ញុំភ្លាមណា ឥឡូវសិមេកាសំជាបានអត់ អត់គ្មានថ្ងៃឲ្យជឿទេចា អ្នកលុយហៀលណៃខូយំឈុំមកជួននៅកន្លែងហ្នឹងទៀតចាំទុកហ៎ អរគុណហើយឯក្រោយក៏មកជឿគេផ្ដេសផ្ដាទៀតណាប្រយ័ត្នគេគប់បែកក្បាលទៅ។